សួស្តីទាំងអស់គ្នាម្ដងទៀតវិលមកជួបគ្នាសាជាថ្មីសម្រាប់ថ្នាក់ភាសាចិនអនឡាញវីដេអូនេះគឺជាមេរៀនបន្ថែមលើមេរៀនដែលពួកយើងរៀនប្រចាំថ្ងៃដូចសារថាគ្នាយើងគាត់សនុំពោឲ្យបរៀនតតងទៅនឹងខេតណាគាត់ចង់បានខេតអញ្ចឹងហើយខ្ញុំក៏ធ្វើខ្ញុំដឹងថាបើសិនជាធ្វើមេរៀននេះគឺច្បាស់គឺมันអាចធ្វើដាក់ក្នុងមេរៀនប្រចាំថ្ងៃរបស់ពួកយើងបានដោយសារថាពួកយើងរៀនប្រចាំថ្ងៃគឺយើងរៀនជាពាក្យ2 3ពាក្យអញ្ចឹងទៅយើងមានឃ្លាឧទាហរណ៍ឃ្លាសន្ទនាឃ្លាអីអញ្ចឹងណាប៉ុន្តែដល់ពេលយើងចេញជាទាំងអស់អញ្ចេះយើងរៀនជាពាក្យទាំងអស់អញ្ចេះគឺអត់អាចទេណាវាពិបាកមែនទែនពិបាកទី1គឺគ្នាយើងខ្លះគាត់យល់ថាដូចជាមិនចាំបាច់យល់ថាបើទោះបីជាចេះមិនចេះក៏វាមិនសំខាន់ណាព្រោះពេលខ្លះយើងការងារអត់ប៉ះពាល់អត់ចាំបាច់យើងមិនចាំបាច់ទេអាហ្នឹងវាអញ្ចឹងហើយនេះគឺជាឈ្មោះខេត្តរបស់ខ្មែរយើងប៉ុន្តែវាមិនបានថាត្រូវទាំងអស់ទេព្រោះយើងដោយសារថាអញ្ចេះថាសារថាឯកសារខ្លះក៏វាចេញមកផ្សេងអញ្ចឹងទៅឯកសារខ្លះក៏វាទៅផ្សេងអញ្ចឹងមកណាដូចសភៅខ្ញុំយកពីសភៅទៅក៏វាខ្លះវាដូចគ្នាខ្លះវាខុសគ្នាខ្លះទៅតាមចាក់ស្ដែងប៉ុន្តែវានៅក្នុងទម្រង់ស្តៀងគ្នាណាដោយសារតែវាមិនដឹងមិនដែរមិនដឹងជាដោយសារអ្នកសរសេរឬក៏យ៉ាងម៉េចណាប៉ុន្តែគាត់ថឹងថាវារៀងខុសខ្នោះគ្នាតិចប៉ុន្តែវាចលាស់គ្នាដែរវាមិនខុសខ្លាំងទេអញ្ចឹងបញ្ជាក់ដែរសម្រាប់គ្នាយើងដែលយល់ថាមិនចាំបាច់ក៏មិនចាំបាច់មើលក៏បានបើយើងយល់ថាចាំបាច់ក៏មើលលេងៗទៅក៏បានណាស្រាក់ចិត្តមិនអីទេចេះច្រើនភាសាចេះតិចភាសាជាងអត់ចេះណាចេះក៏បានមិនចេះក៏បានណាស្រាក់ចិត្តទេមិនអីទេតោះឥឡូវយើងមើលទាំងអស់គ្នាណាចំណងជើងគឺខ្ញុំដាក់ថាជៀនព្រូចាយទៅសឹងហ្វិនអញ្ចឹងពាក្យថាសឹងហ្វិនគឺយើងប្រើតែខេតណាសឹងហ្វិនហើយពួកយើងចាំមើលរូបភាពខាងក្រោមទៀតអញ្ចឹងណាសឹងហ្វិនប្រើតែខេតណាជៀនព្រូចាយទៅសឹងហ្វិនមានណាខេតរបស់ខ្មែរតាមពិតខ្ញុំដោយសារខ្ញុំបានបកប្រែហើយអស់ហើយបកប្រែបកហើយអស់អញ្ចឹងខ្ញុំផ្ដោតតែរឿងអានបន្តិចទេណាយើងផ្ដោតតែរឿងអានបន្តិចទេយើងគ្រាន់តែមើលត្រួសហើយយើងអានយកតែប៉ុណ្ណោះណាតោះយើងចាប់ផ្ដើមទាំងអស់គ្នាដំបូងគេគឺជីនពៀនណាជីនពៀនជីនពៀនប្រែថាភ្នំពេញហើយចុងម៉ោងខ្ញុំនឹងអានឲ្យពួកយើងស្ដាប់ម្ដងទៀតជីនពៀនប្រែថាភ្នំពេញបានទាមានជីបានទាមានជីបានទាមានជីបន្ទាយមានជ័យបានទាមានជីអោតោមានជីអោតោមានជីឧត្តមមានជ័យហើយបច្ចៈណាមិនមែនយើងបកប្រែថានេះអ៊ុអានេះអីទេមែនទេអានេះជាលក្ខណៈឈ្មោះហ្មងណាគេយកដោយសារចិនគេយកសូស្តៀងស្តៀងណាអញ្ចឹងអោតោមានជីអោតោមានជីហើយមួយទៀតណាបច្ចៈមួយទៀតកន្លែងនេះពួកយើងឃើញអសសង្ឃហ្នឹងអសសង្ឃហ្នឹងគេប្រែថាខេតដែរអញ្ចឹងណាសង្ឃហ្វិនក៏បានសង្ឃតាទេក៏បានហើយជាទូទៅអាកតុយខាងក្រោយនេះគឺយើងមានណានេះបន្តពីតាមពិធីអោទាមានជីសង្ឃអញ្ចឹងណាអោទាមានជីសង្ឃខេតប៉ុន្តែដោយសារខ្ញុំសរសេរខ្មែរខ្ញុំមិនដាក់ថាខេតទេអញ្ចឹងខ្ញុំអាចលុបបានហើយពួកយើងក៏អាចលុបបានយើងចង់ប្រើក៏បានឧទាហរណ៍យើងចង់ប្រើថាខេតបន្ទាយមានជ័យហ្នឹងគឺបានទាមានជីសង្ឃអញ្ចឹងណាតែខ្ញុំមិនដាក់ទេបន្តមកទៀតអោតោមានជីសង្ឃអញ្ចឹងទៅម៉ាទៅវងសង្ឃណាម៉ាទៅវងគឺបាត់ដំបងអានេះស្រួលទេស្តៀងគ្នាណាម៉ាទៅវងម៉ាទៅវងប៉ាំងចិនប៉ាំងចិនគឺកំពង់ចាមប៉ាំងឈៀងយ៉ាងប៉ាំងឈៀងយ៉ាងគឺកំពង់ឆ្នាំងប៉ាំងសឺបៃប៉ាំងសឺបៃគឺកំពង់ស្ពឺប៉ាំងថងប៉ាំងថងកំពង់ធំកងពូកងពូកំពតកាឡាកាឡាកាឡាសឹងក៏បានកាឡាក៏បានណាកណ្ដាលកាឡាសឹងគឺខេត្តកណ្ដាលគួរកងគួរកងគឺកោះកងប៉ៃម៉ាប៉ៃម៉ាគឺកែបជាជីងជាជីងក្រចេះមឹងតួជីលីមឹងតួជីលីមណ្ឌលគិរីឡាតាណាជីលីឡាតាណាជីលីរតនគិរីប៉ៃលីនប៉ៃលីនប៉ៃលិនស៊ីហានូខស៊ីហានូខក្រុងបសៃអនុអានឹងពីមុនទេមកដល់ឥឡូវគេឈ្មោះហ្នឹងដូចជាមិនសូវគេប្រើគឺយើងប្រើស៊ីកាងណាស៊ីកាងកំពង់សោមណាស៊ីកាងកំពង់សោមអូកន្លែងនេះមិនប៉ាយអធិស្ឋានចាំខ្ញុំកែក្នុងរូបភាពនេះគឺប៉ណាប៉វ័យសឹងតែបើទោះបីជាយើងអានបាយវ័យសឹងក៏វាមិនខុសអីដែរពីព្រោះវាជាឈ្មោះដូចខ្ញុំប្រាប់គ្នាយើងអញ្ចឹងណាអញ្ចឹងគាត់ទៅជាទូទៅគឺប៉វ័យសឹងប៉វ័យសឹងប្រែថាកែបណាប៉វ័យសឹងអត់ទេប៉វ័យសឹងប្រែថាព្រះវិហារប៉វ័យសឹងបាយម៉ាមិនកែបណាប៉វ័យសឹងខ្ញុំអធិស្ឋានមែនទេឥឡូវកែឲ្យហ្មងតា
មកញ៉ៃញ៉ៃបើយើងទៅហ្មងគ្នាយើងពិបាកអូខេអឹមគឺប៉ជាទូទៅណាគឺនេះគឺប៉វ័យសឹងណាអូខេតាអូតវិញប៉វ័យសឹងប៉វ័យសឹងប្រែថាព្រះវិហារបន្តមកទៀតភូសាភូសាប្រែថាពោស័តភូសាបន្តមកទៀតអឺប៉លួមៀប៉លួមៀនអញ្ចឹងណាកោសសម្ដែងទីទូក៏វិញមិនដែរប៉លួមៀនប្រែថាព្រះព្រៃវែងប៉លួមៀនប៉ប៉ុលមានជឿសង្ខ្លះគេអញ្ចឹងណាប៉ុលមានជឿសង្ខប៉ុលមានសង្ខប៉ុលមានជឿសង្ខណាប្រៃវែងសៀនលីសៀនលីខេតដែលល្បីល្បាញជាងគេណាសៀនលីសង្ខសៀនលីសៀមរាបសៀនលីសង្ខខេតសៀមរាបសង្ខទៀងសង្ខទៀងប្រែថាអឹមស្ទឹងត្រែងសង្ខទៀងឆាយចិនឆាយចិនស្វាយរៀងឆាយចិនឆាជាវឆាជាវតកែវនេះអានេះថ្មីខាតគេប្រកាសក្រោយណាធើប៉ិនខមងធើប៉ិនខមងប្រែថាត្បូងឃ្មុំណាធើប៉ិនខមងតោះអញ្ចឹងអាហ្នឹងរូបភាពពួកយើងចាំមើលតើអាមួយមួយហ្នឹងចង់សេវអាមួយមួយហ្នឹងក៏បានដែរក៏បានប៉ុន្តែខ្ញុំមានរូបភាពទាំងដល់តែម្ដងគឺនេះណាយើងមាន3ហ្នឹងហើយ3ទំព័រនេះគឺយើងបដោតទាំងអស់មកកំណត់ប្របាក់គ្នាយើងមើលចុះឡើងច្រើនដងណាតោះឥឡូវយើងអានមកប្រាវមកប្រាវណាតោះអានទាំងអស់គ្នាទៅដើម្បីឲ្យស៊ាំណាជៀនភូចៃតសង្វិនជៀនភូចៃតសង្វិនបានទាមានជីបានទាមានជីអោតោមានជីអោតោមានជីម៉ាតវងម៉ាតវងបង្ចិនបង្ចិនបង្ឈិងយ៉ាងបង្ឈិងយ៉ាងបង្សើបៃបង្សើបៃបង្ធងបង្ធងកងពូកងពូកានឡាកានឡាគួកងគួកងមួយទៀតបាយម៉ាបាយម៉ាជាជីងជាជីងមឹងតួជីលីមឹងតួជីលីឡាតាណាជីលីឡាតាណាជីលីបៃលិនបៃលិនជីនពៀនជីនពៀនซีฮานุคซีฮานุคซีกังซีกังขอให้หมดเดี๋ยวนะจะใส่ไก่ให้นะปอไว้เสียปอไว้เสียฮะนะโอเคปอไว้เสียต่อจะเปลี่ยนปอไว้เสียปอไว้เสียภูษาภูษาเฮ้ยหมดเดี๋ยวโอเคปอหลัวเมียนปอหลัวเมียนเสียนลี่เสียนลี่สั่งติงสั่งติงฉายจันฉายจันชาเจียวชาเจียวเธอเป็นเครื่องมังเธอเป็นเครื่องมังนะโอเคปัญหาไอ้ให้ปุยังซากรอยอ่านที่จะซาวิจิวิดีโอวัดประบายเต้นะปัจจัยนี่เวียกว่าในเจียไม่เรียนประไทยเลยไม่เรียนในปุยังเรียนประจำไงเต้ដោយសារតែគ្នាយើងគាត់សំឡងពោហើយដូចខ្ញុំបញ្ជាក់ហ្នឹងដោយសារពាក្យវាច្រើនពួកយើងដឹងហើយពាក្យឡើងប្រមាណ20ជាងពាក្យពួកយើងក៏អាចចាំបានទេហើយបើទោះបីជាខ្ញុំចូលទៅបរៀននៅក្នុងថ្នាក់អនឡាញក៏យល់ថាមិនដឹងជារៀបមេរៀនយ៉ាងម៉េចឲ្យវាមានប្រយោជន៍អាចតែញចាំបានមានតែអានចុះឡើងដែរណាអញ្ចឹងដោយសារគ្នាយើងខ្លះក៏គាត់មិនគាត់យល់ថាវាមិនចាំបាច់អីអញ្ចឹងណាអញ្ចឹងវាពិបាកហើយខ្ញុំជឿជាក់សម្រាប់គ្នាយើងដែលធ្វើការប៉ះពាល់ឬក៏ធ្វើការទៅវាជួបជាមួយការលំបាកដោយការប្រើប្រាស់ឈ្មោះខែទាំងអស់ហ្នឹងដំបូងឡើយពួកយើងនឹងពិបាកប៉ុន្តែពេលធ្វើតែយូរទៅគឺចំណាំបាក់ឯងតម្រងណាហើយខែខ្លះពួកយើងចាំមិនចាំបាច់ចាំជាចិនក៏បានឧទាហរណ៍នេះអាត្បូងខ្មុំនេះគេធើប៉ិនខ្មុំអញ្ចឹងយើងមិនចាំបាច់ចាំអាធើប៉ិនខ្មុំនេះទេចាំតែត្បូងខ្មុំទៅដែលថាវាស្តៀងគ្នាលើកលែងតែខេតមួយចំនួនវាអត់ស្តៀងដូចជាព្រៃវែងពួកយើងស្ដាប់ប៉ូលរមៀនទៅជាព្រៃវែងវាដូចជាអត់សមឆាយចិនទៅជាស្វាយរៀងក៏ដូចអត់សមដែរប៉ុន្តែបើឆាជែវតកែវាស្តៀងគ្នាណាអញ្ចឹងសាំងទីងស្ទឹងត្រែងក៏ស្តៀងគ្នាដែរសៀនលីសៀមរាបក៏ស្តៀងគ្នាដែរណាខេតខ្លះដែលវាស្តៀងមិនជាបញ្ហាទេចាំលើកបាត់ប្រសាទមួយសិនកម្មុនខ្ញុំធ្វើការនៅក្រុមហ៊ុន G ខ្ញុំនិយាយដែរដែរដោយសារជាប្រភេទ G កសិកម្មអញ្ចឹងខ្ញុំចុះខែតចុះឡើងវិញរង្វាន់ពេញហ្នឹងអញ្ចឹងពេលខ្លះយើងត្រូវសរសេររបាយការណ៍យើងត្រូវបកប្រែរបាយការណ៍ចុះឡើងអ្នក
tiếp xa quạt cho khát na khát na chẳng hạn chẳng dân thử che họ năng tao vốn lá che được chắc nè bà bà vô bà bà ấy đa phần đó là phải dân dù thứ dân chăm ai thầm đoàn đó chăm đừng thà kia vậy bị khát na dân khát na thử phải thầm mày phải thầm mày chứ nè bà đây xem khi dân đây mình toàn chăm con về mình chia pan nhà đây gọi là dân chân nam tục tới dân cọt tục dân xe rupee rupee tục đó nè là pp na là dân thử cao prap prap chăm dân vô mà bơ vĩnh con về mình dư pê đây bà đây xem khăn riêng này hai tên á ok chẳng phần năng ấy xem mày hiện năng này bị chạm đoàn tí cứ chỉ mày riêng bằng thay em mình chỉ mình cô để dùng đến 100 ngày thôi nè nâng ngay chẳng phải chọc bằng cho hay bằng mình chẳng ngon lại tiết chạm xua tham khảo tiên nè nâng ngay chạm chụp nên video khảo tiên nè ok.